بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يوم رين تو تتيت نحن كتاب رياض الصالحين هايون جو دول حديث تي بيرو جتساب نحن كتابني عن أبي شريح خويلد ابن عمرو الخزاعي رضي الله عنه قال قال رسول الله صلى الله عليه وسلم اللهم إني أحرج حق الضعيفين اليتيم والمرأة. رواه النسائي وهو حديث حسن. شان يوم نقرأ حديث نهتا نبي صلى الله عليه وسلم قد برمين دان منو برابهت ناكلا ديل قد من بان بمبين كتابكت ចំពោះស្ត្រីភេទនិងក្មេងកំព្រានឹងតើនាវីក៏បាននិយាយប្រាប់នៅក្នុងហាឌីសនេះយ៉ាងម៉េចខ្លះនៅក្នុងហាឌីស أبي شريح خويلد ابن عمرو الخزاعي رضي الله عنه បាននិយាយថា قال رسول الله صلى الله عليه وسلم رسول الله صلى الله عليه وسلم មានប្រសាសន៍ថា اللهم إني أحرج حق الضعيفين الله ជាម្ចាស់ ខ្ញុំ សូម ប្រមាន ដោយ បាបកម្ម ធ្ងន់ ធ្ងរ ចំពោះ អ្នក ដែល មិន បាន បំពេញ សិទ្ធិ ឲ្យ អ្នក ទុន ខ្សោយ ទាំង ពីរ អល យាទីម វល មរអះ គឺ ក្មេង កំព្រា និង ស្ត្រី នេះ នាវី សល្លល្លោហ៊ុ អាឡៃហ៊ី សល្លាម ធ្វើ ការ ប្រមាន យ៉ាង ធ្ងន់ ធ្ងរ ចំពោះ អ្នក ដែល មិន បាន បំពេញ តាម តួ នីតិ របស់ ខ្លួន ចំពោះ ក្មេង កំព្រា និង ស្ត្រី ភេទ ក្មេង កំព្រា គាត់ បាត់ បង់ ឪពុក របស់ គាត់ គាត់ មិន មាន ភាព កក់ ក្ដៅ ពីឪពុករបស់គាត់នោះទេដោយសារតែឪពុករបស់គាត់បានទទួលមរណភាពទៅហើយអញ្ចឹងគាត់ខ្លាចជាក្មេងកំព្រានៅពេលណាដែលយើងមើលថែរក្សាក្មេងកំព្រាឧទាហរណ៍ថាឲងឬក៏មីឬក៏មាមីងរបស់ក្មេងកំព្រាហ្នឹងគាត់យកទៅមើលណាអញ្ចឹងនៅពេលណាដែលគាត់ជាអ្នកមើលការខុសត្រូវទៅលើក្មេងកំព្រាមិនផ្ដល់សិទ្ធដល់ក្មេងកំព្រានោះទេចង់និយាយថាមិនអោយគាត់រៀនសូត្រឬក៏មិនអោយគាត់ ចំណាយចាយទៅលើអ្វីមួយពីលុយកាក់របស់គាត់ដែលបានសល់ទុកពីឪពុករបស់គាត់ដែលស្លាប់ទៅហើយនោះឬក៏អ្វីក៏ដោយដែលមិនអាចគៀបសង្កត់ទៅលើគាត់គឺនាវីសល្លល្លោហ៊ុអាឡៃហ៊ីវ៉ាសល្លាំប្រមានយ៉ាងធ្ងន់ធ្ងរបំផុតចំពោះអ្នកដែលធ្វើបែបនេះដោយសារតែក្មេងកំព្រាគឺគាត់មិនអាចការពារខ្លួនរបស់គាត់បានទេមិនអាចការពារសិទ្ធិរបស់គាត់មិនអាចការពារអ្វីៗដែលគាត់មានបានទេត្រូវ មានអ្នកផ្សេងជួយការពារជំនួសឲ្យគាត់តែនៅពេលណាដែលយើងខ្លាចជាអ្នកមើលការខុសត្រូវទៅលើក្មេងកំព្រានឹងយើងបែរជាមិនបំពេញសិទ្ធិមិនបំពេញហក់ឲ្យក្មេងកំព្រានឹងទៅវិញអានឹងគឺនាវីសល្លល្លោហ៊ុអាឡៃហ៊ីវ៉ាសល្លាំប្រមានយ៉ាងធ្ងន់ធ្ងរមែនទែនអល់ឡោះហ៊ុមម៉ៃនីវ៉ាហរីយូហកដូអ៊ីហ្វិននៅបើទោះបីជាគាត់មានស្វាមីរបស់គាត់ក៏ដោយស្វាមីគឺជាអ្នកមើលការខុសត្រូវគ្រប់គ្រងទៅលើភារកិច្ចរបស់គាត់ប្រសិនបើស្វាមីមិនបំពេញសិទ្ធិឲ្យភារកិច្ចរបស់គាត់ទេចំណាយចាយឬមួយក៏ជាសម្លៀកបំពាក់ឬមួយក៏ជាអ្វីក៏ដោយដែលស្វាមីត្រូវផ្ដល់ឲ្យភារកិច្ចរបស់គាត់តែគាត់មិនផ្ដល់ឲ្យទេណានាវីសល្លល្លោហ៊ុអាឡៃហ៊ីវ៉ាសល្លាំបានប្រមានឬមួយក៏ស្ត្រីនោះគាត់មិនមានស្វាមី ទេឬមួយក៏ស្វាមីរបស់គាត់ទទួលមរណភាពទៅណាគាត់រស់នៅជាមួយឪពុកឬមួយរស់នៅជាមួយមីប្រកើតម្ដាយមីងឪពុកមីឬក៏អោងអីចឹងពេលណាដែលយើងជាអ្នកមើលការខុសត្រូវមើលការខុសត្រូវទៅលើស្ត្រីភេទហើយយើងមិនផ្ដល់សិទ្ធឲ្យគាត់ជាស្ត្រីនឹងទេគឺយើង ដូចសារនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាមានន័យថាយើងបំពេញទៅលើអ្វីដែលជាសិទ្ធិរបស់ស្ត្រីហ្នឹងអញ្ចឹងនៅពេលណាដែលយើងបំពេញលិនជាមិនអញ្ចឹងបំពេញទៅលើគេបើទោះបីជាគាត់មិនមែនជាស្ត្រីក៏ដោយមិនមែនជាក្មេងកំព្រាក៏ដោយឲ្យតែយើងមើលងាយគេយើងធ្វើបាបគេគឺច្បាប់អ៊ីស្លាមហាមឃាត់អញ្ចឹងនាវីសល្លល្លោហ៊ុអាឡៃហ៊ីវ៉ាសល្លាំបង្ហាញនៅក្នុងហាឌីសនេះថាគាត់យកចិត្តទុកដាក់ជាខ្លាំងចំពោះ
ក្មេងដូចលាននិយាយមិនចឹងមិនអាចការពារខ្លួនរបស់គាត់មិនអាចការពារទ្រព្យសម្បត្តិរបស់គាត់ណាត្រូវការអ្នកមើលការថែខុសត្រូវហើយស្ត្រីភេទក៏ដូច្នោះដែរណាមិនអាចការពារខ្លួនរបស់គាត់មិនអាច
ទទួលបាននូវសិទ្ធិពេញលេញនៅពេលណាដែលគេបំពានមកលើគាត់នោះទេនឹងច្បាប់អ៊ីស្លាមមិនអនុញ្ញាតឲ្យយើងធ្វើយ៉ាងដូចនេះទេឲ្យយើងមើលការខុសត្រូវឲ្យយើងបំពេញសិទ្ធិហក់ឲ្យគ្នាទៅវិញទៅមកណាឲ្យយើងធ្វើល្អដាក់គ្នាមិនឲ្យយើងធ្វើបាបគេមិនឲ្យយើងធ្វើបាបក្មេងកំព្រាមិនឲ្យយើងធ្វើបាបស្ត្រីភេទទេណាច្បាប់អ៊ីស្លាមលើកតម្កើងស្ត្រីភេទهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته